ព្រឹត្តិការណ៍ព័ត៌មានជាបន្តនៅពេលនេះគឺតាក់ទងទៅនឹងពិធីសំណេះសំណាលជាមួយនឹងមន្ត្រីនគរបាលជាតិដែលត្រូវតែបំពេញក្របខ័ណ្ឌថ្មីនៅនាយកដ្ឋាននគរបាលការពារព្រំដែនទឹកចំនួន134នាក់ក្រោមអធិបតីឯអាដាមឧត្តមសេនីយ៍តេងសួននៅនាយកដ្ឋាននគរបាលការពារព្រំដែនទឹកការពិព្រឹត្តថ្ងៃទី12ខែតុលាឆ្នាំ2017ឯកឧត្តមឧត្តមសេនីយ៍ឯកតេងសួនអគ្គលេខាធិការរងគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រនិងជាប្រធាននាយកដ្ឋាននគរបាលការពារព្រំដែនទឹកបានជួបសំណេះសំណាលជាមួយមន្ត្រីនគរបាលជាតិចំនួន134នាក់ដែលក្រសួងមហាផ្ទៃជ្រើសថ្មីបំពេញក្របខ័ណ្ឌបន្ថែមដែលទើបបញ្ចប់វគ្គបណ្ដុះបណ្ដាលជំនាញកម្រិតបឋមវិជ្ជាជីវៈនគរបាលជាតិលើកទី3នៅសាលាបណ្ឌិតសភានគរបាលកម្ពុជារយៈពេល75ថ្ងៃគិតចាប់ពីថ្ងៃទី22ខែកក្កដាដល់ថ្ងៃទី4ខែតុលាឆ្នាំ2017ឲ្យមកបំពេញក្របខ័ណ្ឌបន្ថែមបម្រើការងារនៅនាយកដ្ឋាននគរបាលការពារព្រំដែនទឹកក្នុងកិច្ចសំណេះសំណាលនេះដែរឯកឧត្តមឧត្តមសេនីយ៍ឯកតេងសួនបានមានប្រសាសន៍លើកឡើងអំពីកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលរបស់ក្រសួងមហាផ្ទៃនិងអគ្គស្នងការដ្ឋាននគរបាលជាតិស្ដីពីកំណែទម្រង់លើវិស័យកងកម្លាំងនគរបាលជាតិស្របតាមសភាពការនិងសកម្មភាពការងារជាក់ស្ដែងចំពោះមុខនាពេលបច្ចុប្បន្នដើម្បីបម្រើឲ្យការងារជំនាញជួយប្រជាជាតិទទួលបាននូវប្រសិទ្ធភាពខ្ពស់ឯកឧត្តមតេងសួនបានធ្វើការណែនាំដល់មន្ត្រីនគរបាលជាតិដែលទើបមកបម្រើការងារនៅក្នុងនាយកដ្ឋាននគរបាលការពារព្រំដែនទឹកទាំង134នាក់ដោយបានបញ្ជាក់ថាកងកម្លាំងនគរបាលទាំងអស់គឺជាកងកម្លាំងនគរបាលរបស់ជាតិដូច្នេះត្រូវតែបម្រើប្រទេសជាតិការពារដាច់ខាតជាតិសាសនាព្រះមហាក្សត្រការពាររដ្ឋធម្មនុញ្ញនិងរាជរដ្ឋាភិបាលស្របច្បាប់ទន្ទឹមនឹងនេះឯកឧត្តមតេងសួនបានសង្កត់ធ្ងន់លើបញ្ហាមួយចំនួនពិសេសលើបញ្ហាគ្រប់វិស័យរបស់កងកម្លាំងនគរបាលជាតិលេខ001និងលេខ006សាមគ្គីភាពផ្ទៃក្នុងឲ្យបានរឹងមាំនិងប្រកាន់ភ្ជាប់នូវវិន័យសេចក្តីថ្លៃថ្នូរមានសុជីវធម៌សិលធម៌រស់នៅក្នុងសង្គមល្អស័ក្តិសមជាកងកម្លាំងនគរបាលជាតិដែលមានសមត្ថភាពនិងជំនាញវិជ្ជាជីវៈពិតប្រាកដឯកឧត្តមតេងសួនបានក្រើនរំលឹកដល់កងកម្លាំងនគរបាលជាតិទាំងអស់ពេលត្រឡប់ទៅកាន់អង្គភាពខ្លួនវិញត្រូវយកចំណេះដឹងដែលទទួលបាននៅក្នុងការបណ្ដុះបណ្ដាលពីសាលាបណ្ឌិតសភានគរបាលកម្ពុជាយកទៅសិក្សារៀនសូត្របន្ថែមបម្រើការជួនអង្គភាពក្រសួងមហាផ្ទៃនិងប្រទេសជាតិឲ្យប្រកបដោយជោគជ័យ